សួរនាងនេះដល់កាមៀននេះទៅសើមកខ្ញុំទៅហៅបងនេះអីបងនេះហៅខ្ញុំឲ្យមកហៅបងឯងឥឡូវបងឯងហៅខ្ញុំឲ្យទៅហៅបងនេះវិញទៀតអីបិញបិញឥឡូវហ្នឹងអ្ហាអើយអញធន់ទេនេះលក់ឲ្យកុំដាច់ទេនេះអញត្រូវការលក់ដូរតើទៅសិនទៅឲ្យប្រាប់ម៉ែឲ្យចាំលើក្រោយចាំឃ្លានមើលមើលអញលក់កាហ្វេនេះបើប៉ុណ្ណឹងនេះចំណេញបានប៉ុណ្ណាទៅទឹកក្រោយមួយកំប៉ុងមួយកំប៉ុងចំណេញបានប៉ុណ្ណាហើយអញមានលុយអីក៏ឃ្លាននោះឃ្លានចាក់ឲ្យចេះគិតទេទៅប្រាប់គាត់ឲ្យព្រមសិនទៅนี่กอนโอ้ม้าโอ้ยจะได้กันเฮ้ยม้าชื่อไอ้เกมานั่งอืมให้ม้ามาเล่นยิ้มตั้งผักมองเนาะพร้อมเอาไปอ้อนชาติมาย่อมดำใบประเด็นยิ้มเนี่ยจะโยมาเองจังฮะเอ้ยม้าชี้กล่องใบอ้อแต่ปีใบปอนเต้ก้นก็ไม่ประบาดอประเด็นเองให้เจ้าประเด็นเองก็ต้องทำการบัตรให้บ้านจิมเขินอ๋อประเด็นยิ้มกอดแต่ทำการตั้งเป็นลำมาไหมอะไรม้าช่วยเล่นกล่องซะได้ไหมอ๋ออะไรก้นม้ามานี่មានការបន្តិចអឺនិយាយចឹងម៉ែមកនេះចង់មកសុំឆក់លុយកូនពី3ខែយកទៅទិញម៉ូតូឲ្យបងឯងនឹងជិះទៅរៀនពួកអីសាលាវានៅឆ្ងាយហាក់ម៉ូតូកូនទាវានឹងក៏ជិះលេងទៅមុខដែរចឹងខ្លួនឯងមានអត់ម៉ែឆក់សិនមកណាហើយម៉ែត្រូវការម៉ែម៉ែអឺបងខ្លួនឯងគេប្រាប់ថាដូចជាខ្ទង់ជាង2000ហើយផែជាខ្វះខាតអីបន្តិចបន្តួចហ្នឹងមកទៅម៉ែពី2000ខ្ញុំមិនមានម៉ែឯងក៏ដឹងដែរថាខ្ញុំនេះទៅតែសម្រាប់អូនហើយហើយបងលុយថ្លៃផ្ទះផងនៅលុយចាយវាសក់គ្រប់បែបយ៉ាងទៀតខែខែប្តីខ្ញុំណាខ្ញុំចាយគ្រប់ផងមែនខ្ញុំចិត្តក៏អត់ឲ្យណាតែខ្ញុំអត់មានមែនអឺហើយជា1000អីមានអត់ទេកូនម៉ែ1000ក៏ខ្ញុំអត់មានដែរខ្ញុំត្រូវការលុយទិញតាកោឲ្យអូនដែរម៉ែឥឡូវចេះហើយម៉ែសាកទៅបងនាងមើលព្រោះអីមើលទៅផាច់គាត់មានណាមួយគាត់រៀងមានបានជាងខ្ញុំហ្នឹងណាអូអញ្ចឹងចាំម៉ែទៅសួរបងខ្លួនឯងមើលណាចាម៉ែចាអូយម៉ែខ្ញុំមានលុយណាតាំងពាន់តាំងពាន់ណាម៉ែបើខ្ញុំរងថ្ងៃខ្ញុំដេកតែចាយលុយប្តីដែរហ្នឹងម៉ែចេះតែមកសួរសួរទៅក្រែងលោឯងមានហ្នឹងណាតាំងពីឪពុកឯងស្លាប់ទៅម៉ែនេះក៏មិនដឹងរកអីដែរហើយលុយកាក់ដីធ្លីហ្នឹងក៏ចែកឲ្យពួកឯងអស់ទៀតពេលដែលម៉ែមានការម៉ែក៏សុំឲ្យពួកឯងនឹងជួយអូអញ្ចឹងម៉ែមកនិយាយហ្នឹងមកនិយាយរឿងលុយគេហ្នឹងយកទៅវិញមែនអត់ទេម៉ែណាតែចិត្តខ្មៅដល់ម្លឹងហ៎ហើយអញ្ចឹងម៉ែរំលឹកវាមកទៅអីចាំមានម៉ែឯងចង់បានការតបស្នងទៅវិញម៉ែឥឡូវម៉ែឯងទៅសួរនាងនេះសាកមើលមើលក្រៃលុយវាមានព្រោះវាអាចលួចលាក់ពីប្តីវាបានខ្លះហើយពេលដែលវាការម៉ែឯងក៏ចែកទ្រព្យសម្បត្តិឲ្យវាបានច្រើនជាងគេដែរចង់ម៉ែឯងសាកទៅសួរវាសាកមើលម៉ែបានទៅសួរប្អូនឯងហើយហើយវាទៅតែសម្រាកូនហើយគ្មានលុយទេវានឹងក៏ជំរុញម៉ែនេះឲ្យមកសួរខ្លួនឯងហ្នឹងណាហើយម៉ែធ្វើដូចខ្ញុំហ្នឹងមហាសេដ្ឋីមែនលុយវាមានវាមានហើយតែខ្ញុំវាຕົកប្រើការខ្លះដែរហើយមានកពើក៏អញ្ចឹងដែរក្បាលកាចាស់ហើយក្រុមម៉ូតូមួយតែជីក៏មិនបានដែរ
ឆ្ងល់ដល់បងអូនវានៅរៀនណាកូនគ្នាក៏ខំប្រឹងរកការងារធ្វើដែរគ្រាន់បានលុយកាក់តិចតួចចាំម៉ែហ្នឹងណាកូនអញ្ចឹងឥឡូវចេះហើយម៉ៃទៅផ្ទះវិញសិនទៅចាំមើលខ្ញុំសួរប្តីខ្ញុំសិនព្រោះគេតែខំប្រឹងរកអញ្ចឹងខ្ញុំមិនតន់ហ៊ានអាកាត់ទេណាអញ្ចឹងយ៉ាងម៉េចយ៉ាងម៉ាប្រាប់ម៉ែផងណាកូនណាចាម៉ែចាំម៉ែទៅណាចាម៉ែចាំម៉ែដើរស្រួលម៉ែអូអ្នកនឿនអើយហើយចុះកំពុងធ្វើអីហ្នឹងខំតដើររមកផ្ទះហ្នឹងអូអ្នកមកចេញអង្គុយឥឡូវជួយអារម្មណ៍មើលទូរស័ព្ទហ្នឹងហ៎ហើយមើលទូរស័ព្ទសោចតែម្នាក់ឯងដូចមនុស្សឈួតអញ្ចឹងល្អមើលណាស់អ្នកអើយមើលរឿងកំ្លែងផ្លៃផ្លៃឲ្យវាធូរអារម្មណ៍ឲ្យសម្រាប់កាន់តែស្រស់ស្អាតហ្នឹងណាអ្នកអើយអ្នកឯងអ្នកនៅតែស្រស់ស្អាតអីទៀតអាយុជិតចូលដៅហើយហ្នឹងហើយចឹងអ្នកឯងទៅណាទៅណីមកដល់ភ្លាមឌៀលខ្ញុំតែម្ដងផ្លែតហ្នឹងអីបានមិនបានកកដល់ហើយណាអើយមានតែណានៅផ្ទះនោះវាស្ងាត់ពេកក៏ដើរមករកគ្នានិយាយលេងទៅហ្នឹងណាហើយអ្នកអាទូរស័ព្ទនេះទិញខ្លួនឯងមែន No ខ្ញុំមិនបានទិញខ្លួនឯងទេគឺគ្មានលុយទិញទេកូនស្រីខ្ញុំហ្នឹងឯងវាទិញឲ្យខ្ញុំប្រាំងហ្នឹងណាមើលទៅតំណងថ្លៃហ្នឹងនេះភ្នែក2ភ្នែក3អីផងកាលកូនវាទិញឲ្យឮថាជាង1000ដែរហ្នឹងណានេះអូអញ្ចឹងហ៎គិតទៅអ្នកមានសំណាងដល់ហើយកូនកូនគេមានប្តីមានប្រពន្ធអស់ហើយគេនៅឆ្លៀតទិញរបស់ទិញនេះទិញនោះឲ្យអ្នកទៀតគិតទៅអ្នកមានសំណាងណាអ្នកអើយយើងចិញ្ចឹមកូនដៃធัวចិញ្ចឹមវាតាំងពីតូចរហូតដល់ធំដល់ពេលវាមានប្តីប្រពន្ធវាសងគុណយើងដៃធัวដែរណាអ្នកហើយចេះកូនអ្នករីមអាយហ្នឹងវាមិនដែរទៅហើយឥឡូវហ្នឹងបានជាមិនឃើញមកខ្វល់ខ្វាយជាមួយនឹងម្ដាយសោះទុកឲ្យម្ដាយនៅម៉ងម៉ងជាមួយកូនបើហ្នឹងឬមកគេកាត់កាលអ្នកឯងចោលអស់ហើយអ្នកមានណាអ្នកនៅតដែលតាកូនហ្នឹងគ្រប់គ្រប់គ្នាគេរវល់មិនសូវបានមកលេងទេតែខ្ញុំអាសាទៅលេងកូនដែរតាហើយខ្ញុំក៏មិនចង់បានអីរបស់ទំនើបទំនើបដូចអ្នកអញ្ចឹងដែរព្រោះថាខ្ញុំនេះវាមិនចេះប្រើនេះអត់ចេះប្រើឬមិនក៏កូនអត់ទិញឲ្យអូមានណាអ្នកខ្ញុំមិនចង់បានអីពីកូនកូនទេឲ្យតែកូនមានបានមានក្តីសុខខ្ញុំនេះវាអរណាស់ទៅហើយចាឥឡូវអ្នកចង់ចេះប្រើទូរស័ព្ទឯងមកខិតមកជិតខ្ញុំតិចមកខ្ញុំនឹងបរៀនណាអ្នកឲ្យមើលណាគេអោសអញ្ចឹងអោសទៅអោសមកអញ្ចឹងណាហើយបងអ្នកឯងចង់មើលតែប្រេនអ្នកឯងឬកពួកម៉ាក់អ្នកឯងហ្នឹងអ្នកឯងចង់ឈ្មោះទៅចាណែកាន់ឯងអ្នកកាន់ឯងអ្នកមើលទៅអ្នកអូសចោះអូសឡើងទៅចង់មើលកន្លែងណាមួយគឺអ្នកអូសចោះអូសឡើងទៅហើយចូលទៅក្នុង Facebook ទៅអាចទៅមិនវិញហ្នឹងមិនសោះមិនស្ដាប់បានសោះហ្នឹងឥឡូវស្ដាប់មិនឮសោះអញ្ចឹងណាម៉ែហើយម៉ែអញធ្វើអីគេនៅទាំងក្រោយហ្នឹងម៉ែហឹមអីម៉ែមកស្ដាប់វិទ្យុហ្នឹងម៉ែមិនចង់ស្ដាប់នៅមុខខ្លួនសំខាន់ឯងរៀនថាឥឡូវនេះស្ដាប់វាមិនឮសោះនេះម៉ែមកគេម៉ែមិនតោញោមហ្មងការទិញម៉ែ
ខ្ញុំមកលេងហ៊ានសុំគេរិះសាទៀតឯងម៉ែខ្ញុំក្រែងចិត្តគេហើយណាមួយខ្ញុំត្រូវដើរពីសាលាទៅកន្លែងធ្វើការទៀតហើយពីសាលាទៅកន្លែងធ្វើការឆ្ងាយម៉ែម៉ូតូស្អីម៉ែមានលុយណាតរោគេមិនបានផងហ្នឹងចប់បាត់ហ្នឹងហើយមកពីម៉ែហ្នឹងប្រញាប់ចែកទ្រព្យឲ្យពួកគាត់ពេកកូនម៉ែមួយមួយបានទ្រព្យឲ្យសង្ងំឲ្យឆឹងឃើញអត់ឥឡូវមកចៃតពឹងហ្នឹងមកបានបើគ្នានឹងវាគ្មានលុយដែរបងបងឯងនឹងវាអត់បើមានហ្នឹងគេឲ្យហើយឯងក៏មើលបងឯងក្នុងផ្លូវអាក្រក់ពេកម៉ែឯងជឿតែអញ្ចឹងអាគេចិត្តមិនបានជាមួយឯងនឹងនិយាយការពារគេទៀតណាឥឡូវនេះកូនឯងសុំបាសាគេមួយរយៈសិនទៅចាំពេលបងឯងគេបានលុយគេសល់លុយគេឲ្យមកម៉ែទៅទិញឲ្យភ្លាមអូយម៉ែដឹងការមិនទិញទេម៉ែអើយបើកូនម៉ែឯងមួយមួយចិត្តបានដូចភ្លើងអញ្ចឹងនោះហេងសយឆ្នាំក្រោយមិនបានឲ្យលុយខ្ចីទិញម៉ូតូអើយណាតើតោះដេករពូនតើកុំនៅល្អូលងើចឹងចាំបានពេលណាពេលនោះហ្មងទៅនេះបើមិនបានស្ដាប់ទៀមលឺវាមិនអីសោះចឹងក៏ឯងជួយមើលម៉ែមើលតែជាអស់ថ្មហើយកូនអើយបានវាមិនលឺវាមិនអីនេះម៉ែបានហូបអីហ្នឹងម៉ែអាឡូអមៀនអើដល់ហើយអើចាំបន្តិចចឹងហេកូននកូនអត់ញ៉ាំបាយសិនអីអីណែហើយកូននេះកូនអត់បានទិញម៉ូតូឲ្យវាវាមិនព្រមស៊ីបាយទេដែរយ៉ាប់មែនហ្មងដឹងឲ្យអញធ្វើម៉េចទេថាមកបបួលគ្នានិយាយលេងឥឡូវរវល់បាត់ចាប់បាត់ម៉ែនាងនុនតាន់មេបើកថ្ងៃបោកវាឲ្យហើយទៅបងអើយហើយតាណាមកណីនងមកបបួលគ្នានិយាយលេងរឿងពីមុនហ្នឹងហើយចាស់នែឯងបោកខោអាវដៃអញ្ចឹងមិនក៏មិនឲ្យកូនទិញម៉ាស៊ីនបោកខោអាវមួយអាសម័យទៅហើយណាគេបោកខោអាវដៃទៀតណែអើយហើយមានលុយណាទៅទិញម៉ាស៊ីនបោកខោអាវនោះបងរត់តលុយបងទឹកភ្លើងប្រចាំថ្ងៃនេះមិនបានផងនឹងឲ្យកូនអ្នកឯងទិញទៅកូនអ្នកឯងសិតធូធានាងនិននាងនុនសិតមានផ្ទះថ្មមិនដែរអត់មានលុយប៉ុណ្ណឹងទេឲ្យកូនទិញទៅវាមានតាវាទៅវាមានប្តីមានកូនត្រូវការចិញ្ចឹមគ្រួសារគេដែរគេមានពេលណាមកខ្វាយខ្វល់គិតគូរពីយើងនោះបងអ្នកឯងនិយាយចឹងចាប់បាត់ហើយបាននៅតែកូនអ្នកឯងល្មើគុណបាត់ហើយណែផ្ទះខ្ញុំហ៎ស្អីក៏មានដែរកូនខ្ញុំទិញឲ្យមកចាប់ទូទួសម៉ាស៊ីនបោកខោអាវទូទឹកកកហើយអ្នកឯងដឹងស្រាប់ហើយកូនខ្ញុំវិញមានប្តីមានប្រពន្ធអស់ហើយតែគេនៅតែទិញឲ្យខ្ញុំប្រើហ្នឹងម៉ែណៃបងបើមិនជឿអ្នកឯងទៅមើលផ្ទះខ្ញុំផ្ទះខ្ញុំមានរបស់ទៅលើទៅលើកូនខ្ញុំទិញឲ្យទូសាប់ភ្នែក3ក៏កូនខ្ញុំទិញឲ្យដែរកូនខ្ញុំមិនមែនចោលម៉ាស៊ីនដោយកូនអ្នករៀមឯងទេគិតសប់សប់ទៅកូនអ្នកល្អល្អដល់ហើយណោះមិនឲ្យល្អយ៉ាងម៉េចកូនខ្ញុំមិនមែនតែកូនឯងចិញ្ចឹមអស់តែបាយទេខ្ញុំមិនហ៊ានសុំពីគេទេបើគេមិនទិញឲ្យទេក៏ហីទៅបងបើតែឯងយើងចឹងចាប់បាត់ហើយអ្នកអើយណែ
នេះនិយាយចឹងស្អែកបិណ្ឌដាំឲ្យអ្នកឯងទៅវត្តទេធ្វើបិណ្ឌធ្វើទៀនទៅអ្នកអើយកុំនៅតែផ្ទះសង្កំផ្ទះអញ្ចឹងអ្នកអាការងារអស់ហ្នឹងចាស់ចាស់អស់ហើយទុកឲ្យកូនកូនធ្វើខ្លះទៅណានេះចាចាំមើលខ្ញុំសួរកូនខ្ញុំសិនបនចិត្តតែចង់ធ្វើហើយតែវាគ្មានលុយណាអ្នកកូនមិនណាចាម៉ែកូនឯងប្រញាប់ទៅធ្វើការមែនកូនចាម៉ែចង់សួរកូនតិចកូនឯងមានលុយអត់ម៉ែចង់យកលុយខ្លាំងទៅជួលជាងជួសជុលផ្ទះយើងក្រោយព្រោះថាអញ្ចឹងផ្ទះយើងវាចង់ខូចអស់ហើយវាត្រូវទឹកភ្លៀងហ៎ហើយស្អែកនេះម៉ែចង់ទៅដាក់បិណ្ឌគេហើយម៉ែចង់ធ្វើបុណ្យណាកូនមានលុយខ្លះហ៎អូយម៉ែខ្ញុំអត់មានលុយទេម៉ែអើយគ្រាន់តែប្រាក់ខែបើកមកសងគេមិនដឹងគ្រប់ផងហើយឥឡូវចិត្តដល់ខែបង់សាលារៀនទៀតហើយម៉ែទៅចង់ធ្វើបុណ្យទៅអីនេះដាក់តបាត់លោកមុខផ្ទះហ្នឹងយកបុណ្យទៅណាមអស់ម៉ែហើយលុយទៅបើកសោះនឹងយកទៅធ្វើស្អីអស់នេះម៉ែគ្រាន់តែចង់ទៅធ្វើបុណ្យគេអត់មានលុយដែរធ្វើដោយតែប្រាក់ខែខ្ញុំនឹងបើកមួយខែបាន 2-3000 អញ្ចឹងហ៎ម៉ែខ្ញុំមានចំណាយទៅណាប៉ុន្តែថ្លៃម្ហូបថ្លៃអីនឹងអស់បាត់ហើយហើយម៉ែឯងនោះទៅទៅអីអាជាងផ្ទះនឹងហ៎វាមានចាស់ណាស់ណាវាម៉ែចាំមានលុយចង្កាយកូនក៏បានដែរហើយនឹងនុនឯងនឹងក៏អញ្ចឹងដែរថ្ងៃមុនណាម៉ែមិនបានទិញម៉ូតូឲ្យងអត់ស៊ីបាយផ្ទះទេម៉េចធំដល់ស្លាប់ឯងមែននេះអើយឆ្ងល់ម៉ែឯងដែរហើយម៉ែឯងទៅរំលឹកអារឿងចាស់ហ្នឹងធ្វើអីទៀតថ្ងៃមុនហ្នឹងមកពីអាមៀនវាមកដល់មុខផ្ទះហើយអញ្ចឹងបានខ្ញុំប្រញាប់ចេញទៅព្រោះតែដេសាតែខ្ញុំនេះជិះម៉ូតូជាមួយវាដែរហ្នឹងណាម៉ែបើខ្ញុំដល់ស្លាប់ខ្ញុំហោះហើរចោលម៉ែឯងយូរបាត់អីមែនទេសង្ងំឲ្យម៉ែឯងចេះព្រលងាចអញ្ចឹងទេខ្ញុំក៏ចេះធន់ក៏ចេះហត់ដែរណាម៉ែអើយតែអញនេះវាច្បាស់ជាអនីយអស់ហើយដសាតពូននឹងឯងហ្នឹងតែអញធ្វើឲ្យពូននឹងឯងនៅគ្រាន់តែរកលុយបន្តិចបន្តួចទៅជួលជាងលៀបតាមផ្ទះហ្នឹងក៏ពិបាកដែរមានកូនស្រីតតែ3នាក់ពឹងគ្មានបានអាណាមួយទេហើយម្សិលមិញនេះខ្ញុំមកខំមកអង្គុយចាំថាសុំដោយសារទៅវត្តផងស្ាប់តែឃើញបាត់ទ្វារឲ្យចិត្តឆឹងហើយតាណាមកណៃហ្នឹងចាអ្នកម្សិលមិញហ្នឹងគឺកូនស្រីពៅខ្ញុំនឹងវាហៅទៅលេងផ្ទះខ្ញុំក៏ទៅព្រោះខ្ញុំចង់សុំលុយកូននឹងទៅវត្តហើយកូនគេទិញអាទាខ្វៃមួនខ្វៃឲ្យមើលទៅតំណងឆ្ងាញ់ណាស់អ្នកអ្នកអើយជីវិតមួយទៅកូននេះបន្តិចទៅកូននោះបន្តិចជីវិតមួយរស់សឹងស្រួលហើយសប្បាយចិត្តទៀតកូនប្រសាខ្ញុំទាំងអស់ចិត្តបាទាំងអស់ហ្នឹងអ្នកអ្នកឯងមើលកុំថាខ្ញុំចិត្តតែនិយាយមួនខ្វៃទាខ្វៃទាំងមូលមើលទៅតំណងឆ្ងាញ់ណាស់នេះមានអីតំណងដែរតាມັນតំណងម៉េចនេះមន់ខ្វៃទាខ្វៃគេសាច់ឡើងស្រួយខ្ញោកហ្មងខ្ញុំបានទៅថតទេតែមិនសូវបានហូបទេនេះព្រោះវាទៅលាន់ទៅហើយឥឡូវហ្នឹងនិយាយអញ្ចឹងនេះឯងបានហូបអាសាច់អស់ហ្នឹងនៅតំណងណានេះអូអ្នកអើយខ្ញុំមិនដែរបានសាកទេហើយមើលទៅនេះក៏វាតំណងឆ្ងាញ់ដែរនេះអាមុនចូលដំណើថាអីថ្មីថ្មីនឹងគេទៅខ្ញុំកូនទៅទិញឲ្យស្គាល់គ្រប់រសជាតិអស់ហើយមិនលំបាកទេឲ្យតែឃ្លានអីចង់បានអីគឺវាទិញឲ្យហូបមកឃ្លានតែម្ដងនេះអ្នកមើលផ្លូវវាអូយថាវាឡើងជាតិជាតិឆ្ងាញ់ឆ្ងាញ់មែនទេណានេះឆ្ងាញ់ណាស់
មានអីមើលទៅតំណងឆ្ងាញ់តានេះស្រក់ទឹកងាត់តែម្ដងហ្នឹងនេះមិនសាក់មិនដឹងទេនេះមានកូនឲ្យកូនទៅញ៉ាំហូបទៅមិនដឹងស្អែកឬខាងស្អែកក៏មិនដឹងយើងទាំងឆ្ងាយបាត់ហើយទាន់នៅហូបបានជាទៅហូបទៅនេះចាអ្នកខ្ញុំមកមិនចង់ឲ្យកូននេះមកពិបាកជាមួយយើងទេកុំឲ្យគេថាយើងនេះវាអញ្ចេះវាអញ្ចោះណាមួយកុំឲ្យប្តីគេនេះវាទៅតល់ដល់យើងផងកូនយើងនេះវាកូនយើងហើយតែយើងនេះគួរតែចេះក្រែងចិត្តប្តីគេដែរអ្នកនៅតែខ្លាចចិត្តកូនអញ្ចឹងតែអ្នកឯងអត់បានសាកអញ្ចឹងដឹងតែស្ដាយក្រោយហើយនេះនេះនេះអ្នកមើលនេះទៅនោះនេះម៉ែអឺគាត់ឯងប្រហើយការងារសាលាហើយម៉ែធ្វើបាយធ្វើសឡឆ្អិនល្មមចាម៉ែអឺប៉ុណ្ណោះណាគាត់ឯងមានដឹងថាអាជ្រូកខ្វៃទាខ្វៃអីហ្នឹងគេលក់តម្លៃប៉ុន្មានអត់កូនអូយប្រហែលជាថ្លៃមើលទៅម៉ែព្រោះអីគេអត់លក់រាយទេគេលក់តែគីឡូគីឡូហើយម៉ែឯងសួរទៅអីចង់ទិញមែនម៉ែអូម៉ែគ្រាន់តែសួរលេងហ្នឹងចង់ដឹងហ្នឹងមើលទៅដូចតំណងឆ្ងាញ់ណាកូនឆ្ងាញ់ណាស់ណាម៉ែព្រោះអីកូនហូមនៅកន្លែងធ្វើការអពេលគេសែនមែនតាមើលទៅប្រហែលជាឆ្ងាញ់ហ៎ហ្នឹងហើយម៉ែឆ្ងាញ់អញ្ចឹងម៉ែទៅធ្វើម្ហូបណាចាម៉ែរឿងមួនខ្វាយទៀខ្វាយហ្នឹងក៏ប្រៀបអញដែរខែកូនបើអីទ្រាប់ឡើងមូលខនតាមួនខ្វាយទៀខ្វាយហ្នឹងទិញឲ្យម៉ែមិនបានខ្ញុំមានលុយមកពីណាបងរងថ្ងៃហ៎ទៅលុយបងសាលាមិនចង់គ្រប់ផងហើយបងឯងមានលុយហ៎ទិញឲ្យម៉ែហូបខ្លះទៅខ្ញុំមិនដែលលឺម៉ែនិយាយចង់ពីមុនមកទេសង្ស័យតាម៉ែគាត់ឃ្លានខ្លាំងណាស់មកទៅហ៎មើលវិញ្ជ័យធ្វើដូចទៀខ្វាយមួនខ្វាយហ្នឹង2000ទិញបានអញ្ចឹងណែក្មួយឯងនេះអត់ទៅដោះគោអីខែអញគ្មានលុយទិញទេហើយបើប្តីឯងវិញធ្វើការតបតុកម្នាក់ឯងចាំគេមកផ្ទះឯងមានលុយមកពីណាហើយមិនស្រួលណាគាត់ចេះតែនិយាយទៅគាត់ចាស់ចេះចង់នេះចង់នោះអញ្ចឹងឯងមែនតែនទៅគាត់ហូបស្អីក៏បានដែរទិញនំតែខាត់លុយឯងចុះបងឯងនេះអត់ចេះមានចិត្តអាណិតម៉ែឯងតិចខ្លះទេហ៎អើយណែអារឿងអាណិតអាណាក៏អាណិតដែរតែអញនេះវាមានបន្ទុកខ្លួនឯងដែរហើយចុះខ្លួនឯងហ្នឹងនៅមិនម៉ាយយូរអីគ្រាន់តែរឿងទាខ្វាយវាន់ខ្វាយហ្នឹងឲ្យម៉ែមិនបានអញឆ្ងល់ដល់ឯងបងឯងបានជួយម៉ែរឿងអីខ្លះពេលចែកទ្រព្យម្នាក់ចង់បានតែច្រើនដល់ពេលម៉ែចែកអស់ទៅម្នាក់ហៃមួយឆ្នាំមិនដែលទៅលេងម៉ែម្ដងឯងឲ្យម៉ែជីកង់3ធប់មកលេងហើយចុះបើម៉ែមកលេងដល់ផ្ទះហើយអញទៅរកគាត់ទៅស្អីទៀតចុះបងឯងក៏ដែរមានអារម្មណ៍ថាខកចំពោះម៉ែខ្លះទេការនៅក្មេងខ្ញុំចាំបងឯងនិយាយថាទោះបីមានប្តីមានគ្រួសារទៅក៏បងឯងមិនចោលម៉ែដែរនៅមើលថែចិញ្ចឹមម៉ែហើយចុះឥឡូវមិនវិញអាមងនេះអើយអារឿងពីក្មេងនេះវាផ្សេងឥឡូវវាផ្សងណែហើយយើងនេះទៅចាំគាត់ធម្មតាតើអញមានបានកាត់ការគាត់ចោលណាលុយក៏ផ្ញើឲ្យធម្មតាដែរនងមួយឆ្នាំផ្ញើឲ្យម៉ែ100,000ហើយសងំទាយកដីយកផ្ទះម៉ែនោះអីបងអើយរឿងឡើងផ្សេងគ្នាដាច់ហ្មងណា
ហើយរឿងទិញមួនទិញទៀននេះអញគ្មានលុយទេណែទៅហៅបងនេះនៅគេលោកគាត់មានអញគ្មានលុយទិញទេអីគេថ្ងៃមុនមកឆោតលុយទិញម៉ូតូហើយឥឡូវនេះមកហៅលុយទិញទៀនខ្វាយមួនខ្វាយឯណាទៀតអីម៉ែឯងចំណាស់នឹងហើយចង់នេះចង់នោះរហូតអត់ចេះគិតទេធ្វើតែអញនេះមានលុយណាស់ណាទៅអញឆ្ងល់ដែរបងនេះម៉ែក៏មិនបានប្រាប់ខ្ញុំឲ្យមកសុំលុយបងឯងទេគឺដោយសារខ្ញុំនេះឮម៉ែប្រហែលថាគាត់ឃ្លានទៀខ្វៃបើខ្ញុំនឹងមកសុំលុយបងឯងទុកទិញឲ្យគាត់ហូបខ្លះមកពីខ្ញុំវាអត់លុយហើយអញធន់ទេនេះទៅរកណាបានទៅរកទៅចង់នេះចង់នោះរហូតអញនេះអ្នកជប់លុយមែនហើយអ្នកឯងក៏ចឹងដែរបាក់កញ្ចាស់ហើយលុយប៉ុណ្ណឹងក៏មកពឹងពាក់ដែរមិនចេះរយអីអញឆ្ងល់ណាស់នេះទៅធួននាងនេះដល់វាមានឲ្យទៅសើមឲ្យខ្ញុំទៅហៅបងនេះឲ្យបងនេះហៅខ្ញុំឲ្យមកហៅបងឯងឥឡូវបងឯងហៅខ្ញុំឲ្យទៅហៅបងនេះវិញទៀតហើយបាញ់បាញ់ឥឡូវហ្នឹងហ่ะអើយអញធន់ទេនេះលក់ក៏មិនដាច់ទេនេះអញត្រូវការលក់ដូរតែទៅសិនទៅហើយប្រាប់ម៉ែទៅចាំលឹកក្រោយចាំឃ្លានមើលមើលអញលក់កាហ្វេនេះប៉ុណ្ណឹងនេះចំណេញបានប៉ុណ្ណាទៅទឹកក្រោយកំប៉ុងមួយកំប៉ុងចំណេញបានប៉ុណ្ណាហើយអញមានលុយអីក៏ឃ្លាននោះឃ្លានចាក់ហើយចេះគិតទេទៅប្រាប់គាត់ឲ្យធំសិនទៅម៉ែកូនបានទៅសួរកន្លែងគេលក់ទៀខ្វៃហើយអីគេអត់មានលក់រាយទេម៉ែគេលក់តែកន្លោកន្លោហើយម៉ែកន្លោវាថ្លៃចាំពេលកូនសំលុយបានចាំកូនទិញឲ្យម៉ែហូបណាម៉ែហើយទៅទិញមកធ្វើអីម៉ែមានបានឲ្យកូនទៅទិញណាគឺមិញនឿនក៏ប្រាប់ខ្ញុំថាម៉ែឃ្លានទៀខ្វៃហើយថ្ងៃមុននេះម៉ែក៏ប្រហែលប្រាប់ខ្ញុំដែរថាកូនទៀខ្វៃនឹងតំណងតែម៉ែមិនហ៊ានប្រាប់ខ្ញុំទេព្រោះម៉ែមិនចង់ឲ្យខ្ញុំពិបាកប៉ុន្តែចាំកូនសំលុយប្រាក់តែគ្រប់ចាំកូនទិញឲ្យម៉ែភ្លាមហ្មងណាម៉ែណាថ្ងៃណាថ្ងៃណងទៅនេះម៉ែមានតន់ទៅណាម៉ែក៏ដឹងថាកូននេះអត់លុយដែរគឺកូនបានទៅសុំបងបងដែរតែគាត់ថាអត់មានអញ្ចឹងឯងមានតែឲ្យម៉ែធំបន្តិចសិនទៅហើយនេះកូនឯងទៅប្រាប់បងបងកូនឯងធ្វើអីគឺមកពីកូននេះវាអត់លុយបានកូនទៅសុំពឹងគាត់តែចុងក្រោយអត់ដដែលថ្ងៃក្រោយមិនបាច់ទៅរំខានបងបងឯងទេព្រោះថាគេក៏មានប្តីមានកូនរបស់គេដែរហើយបើយើងតិចតិចយើងទៅសុំគេគេថាយើងនេះជាមនុស្សបញ្ញាក្អែកតែម៉ែតាំងពីបងនិនហើយនៅបងនេះក៏មានប្តីទៅគាត់ដូចមិនសូវខ្វល់ពីម៉ែសោះហើយយូរយូរមកលេងម្ដងទៀតពេលមកចង់បានតែគេនៅសល់យកទៅទៀតម៉ែកូនកុំថាឲ្យបងបងអញ្ចឹងអីត្រង់សម្បត្តិម៉ែចាយឲ្យកូនស្មាស្មាគ្នាចាយឡើងអស់អាលីងពីខ្លួនហើយរាល់ថ្ងៃនេះម៉ែចង់ទិញអីចង់បានអីគ្មានលុយខ្លួនឯងវាមិនស្រួលទេតែម៉ែសប្បាយចិត្តដែលឃើញបងបងឯងគេមានបានអញ្ចឹងម៉ែធំតិចទៅណាម៉ែណាចាំពេលកូនសំលុយគ្រប់កូនទិញឲ្យម៉ែហ្មងកូនទិញយើអើវាឯងនេះការតាមស្រឡាញ់ខ្ញុំដំបូងសន្យាថាមិនទៅណាចោលខ្ញុំទេតែឥឡូវនេះទៅចោលខ្ញុំបាត់ខ្ញុំមើលទៅប្រហែលចិត្តបានទៅនៅក្បែរឪវាឯងហើយព្រោះថាកូនកូនរបស់យើងវាធំធំអស់ហើយវាចេះមើលថែខ្លួនឯងបានហើយ
តែខ្ញុំនៅតែបារម្ភកូនស្រីពៅវាមិនទាន់មានគ្រួសារដូចបងបងវាតែកូនរបស់យើងវាចេះមើលថែខ្លួនឯងបានឪវាឯងស្រឡាញ់កូននីគុណិតណាស់ហើយថាកូនរបស់យើងចិត្តល្អកូនយើងចិញ្ចឹមយើងបានតែមិនអញ្ចឹងសោះវាអត់ស្រឡាញ់ខ្ញុំប្រហែលជាវាស្រឡាញ់ឪវាឯងតែដឹងឪវាឯងគិតថាមកពីកូនយើងអញ្ចឹងឬមួយក៏កូនវារវល់ឬក៏យ៉ាងម៉េចស្ដាយណាស់នេះបើសិនជាឪវាឯងនៅរួមប្រហែលជាខ្ញុំមិនពិបាកលុយកាក់អញ្ចឹងទេព្រោះថាឪវាឯងស្រឡាញ់ខ្ញុំណាស់តែបើស្រឡាញ់ហេតុអីក៏ទុកខ្ញុំចោលអញ្ចឹងបងអើយនិយាយថារឿងអូនប្រាប់ម៉ែថ្ងៃមុនណម៉ែក៏ចង់ឆក់លុយខ្លះយីទៅទិញម៉ូតូឲ្យសិពៅបែងគិតមិនដែរមានគិតមិនអត់អត់ហើយឲ្យគាត់ទៅខ្ចីលុយបងស្រីអរឯងតែបងស្រីអរឯងសោះអ្នកធូរធារទៅអត់មិនមកទៅពួកយើងអញ្ចឹងតែបើខ្ចីអត់បានណាឲ្យកពៅដើរទៀតសិនណាអញ្ចឹងឲ្យទៅធ្វើការសិនណាចាំពេលមានលុយចាំទិញម៉ូតូជិះបងក៏មានលុយសម្រាប់ទៅគាត់ខ្ចីហ៎តែមិនមិនយើងដកលុយសំរបស់យើងឲ្យគាត់សិនហើយបងពួកអីប្រហែលជាគាត់អត់ទេបានគាត់មករយយើងអលុយសំនឹងទុកហើយចុះបានអាយយកប្រើលុយអស់ចុះពេលយើងមានអសន្នបានលុយណាប្រើការប៉ុន្តែឥឡូវມັນតែកំពុងមានអសន្ននេះហ៎មិនមិនឲ្យមកខ្ចីទេបងពួកអីពេលដែលយើងការក៏គាត់ចែកទ្រព្យឲ្យយើងច្រើនដែរអញ្ចឹងថាសំឲ្យហើយបាយហើយគ្នាដល់ប្រដីប្រពន្ធទៀតហ៎មិនបាននិយាយចឹងចុះបើនៅទៅហឹងក៏បានអញ្ចឹងឲ្យហើយពួកយើងនៅទៀតបាយគ្នាហើយបើបាយមិនឲ្យក៏អត់ទៅតាមនឹងទៅហើយម៉ែអីក៏អញ្ចឹងកូន3 4នាក់តែពេលតោះមកដល់ពួកយើងចុះកុំផ្សេងមិនទៅហ៎យូរយូរទៅកាន់តែបានចិត្តបានចិត្តទៅហើយបងម៉ែគាត់ចាស់ហើយទៅរកអីបានហើយបើមកឲ្យមិនឲ្យទេក៏អត់ទៅចាំប្រាប់គាត់តាមនឹងកុំឲ្យថាឲ្យហេតុឲ្យវិញខ្លាចបាបបាបស្អីបើគាត់មកខ្ចីលុយយើងក៏មិនខ្លាចបាបផងហើយយើងម្ចាស់លុយខ្លាចបាបទៅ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 ចាំខ្ញុំប្រាប់គាត់តាមនឹងឥឡូវកូនយកទៀខ្វៃមន់ខ្វៃយកមកសែនម៉ែហើយព្រោះលឺថាម៉ែឃ្លានទៀខ្វៃណាស់ត្រូវហើយម៉ែឥឡូវកូនយកមកសែននេះជិញហូបអូម៉ែជិញភាសាភាសាយណាម៉ែណាឲ្យកូនរស់ស៊ីមានបានខែបជុំចោណាម៉ែមន់ខ្វៃនឹងណាគេអ្នកទិញមកមងនិនក៏មងនេះពួកបងទាំងពីរអ្នកទិញមកល្អណាស់បងពួកបងឯងដឹងតែឡើងឋានសួគ៌ជាមិនខានទេតែថាទិញមកអញ្ចឹងប្តីអត់ថាឲ្យទេហើយអត់ខ្លាចអស់លុយទេបងបងអខេងកាពេម៉ាក់នៅហួរគាត់ចង់ពិសាទៀខ្វៃមន់ខ្វៃហ្នឹងអីឥឡូវពួកបងទៅញុំអសាននេះតាសែនហើយយកទៅហូបខ្លួនឯងវិញមែន
ខ្ញុំសួរដូចចោតមនុស្សដែលស្លាប់អីអាចងើបមកហូបសំណែនដែលពួកម្ល៉េះសែនឲ្យបានដែរហ៎ចុះពួកបងមិនទៅដឹងទៅចុះកាម៉ែនៅហ៎ខ្ញុំកំទៅនិយាយមួយពួកម្ល៉េះលាក់លាក់ដូចឆ្កែពួកម្ល៉េះមានស្ដាប់ខ្ញុំអត់ឥឡូវម៉ែស្លាប់អីម៉ែមិនអាចហូបអីបានទេពេលម៉ែនៅហូបបាននៅនិយាយបានមិនក៏ពួកម្ល៉េះមិនទិញឲ្យគាត់ឥឡូវម៉ែស្លាប់អីមនុស្សដែលស្លាប់អីមិនអាចខ្លួនឡើងវិញបានទេម៉ែកូនសុំទោសណាម៉ែកូនដឹងខ្លួនខុសហើយម៉ែម៉ែលើកលែងទោសឲ្យពួកកូនផងកូនខុសហើយបងឯងមិនដឹងខ្លួនឯងពេលហ្នឹងប៉ានអីមកវិញម៉ែក៏លែងស្ដាប់លឿយពេលម៉ែឈឺក៏អញ្ចឹងដែរម្នាក់ម្នាក់ប្រចាំគ្នារុញទៅអ្នកនេះរុញទៅអ្នកនោះដល់ពេលម៉ែស្លាប់ទៅបាត់ដឹងតែយំស្ដាយក្រោយឃើញបងឯងធ្លាប់ជាម៉ែគេដែរតៃខ្ញុំមិនជឿថាបងឯងយកអារម្មណ៍ជាម៉ែគេម៉ែក៏ចាស់ក៏ចង់ឲ្យបងបងមកសួរសុខទុក្ខមកលេងគាត់ចង់ហូបអីដែលគាត់ហូបតែគាត់អត់ហ៊ាននិយាយព្រោះក្លែងពូបងឯងនេះបបាក់ម៉ែឲ្យកូនសុំតតលលែងតឲ្យកូនហងម៉ែកូនខុសហើយម៉ែឲ្យកូនសុំតណាម៉ែកូនខុសហើយម៉ែមន់ខ្វៃទៀងខ្វៃហ្នឹងសែនឲ្យយកទៅវិញពូមនុស្សហូបបានហូបបានមកយកគាត់ហូបបានទេម៉ែឲ្យកូនសុំតណាម៉ែកូនដឹងខ្លួនខុសហើយម៉ែម៉ែចាស់ហើយកូនបើស្មួនពិសីភ្នែកមិនសូវភ្លឺឈឺជារាល់ថ្ងៃជំងឺរីងរៃអោបរត់ខ្លួនប្រានម៉ែចាស់ហើយកូនបាយមិនសូវបានបិទភ្នែកសម្រាមខ្លួនប្រានឈឺស្ពឹកតែក្នុងខ្លួនម៉ែនៅតែនឹកគិតបារម្ភជីវិតកូនប្រុសកូនស្រី